รื่องอาสนะไอ้อ๋อเนี่ยในตะบนโกตะกันนาในโบเชียซอบตะตรมทมดมติกแต่งแต่เมียนออกไปใส่เปรี้ยฮะออกไปใส่เปรี้ยนั่งกี่เธอตำบ้าไม้กี่เธอเมียนระเบียบระบบกี่นะเนี่ยมันเป็นยังมันใจเธอเต้ยังเคยเมียนใบไซเมียนสลัดท้อยยังธรรมดาปั้นนะสังเกตเมื่อเนี่ยเมียนเดิมไม่ตายปั้นทายังอะไรเวียปูนะสลักปูเนี่ยอังกาลได้ยัยนั่งกวาดเฟือยมดักนั่งนะเจ้าบ่เมียนใบไซเมียนแต่ไม่กูเมียนเดิมเชื่อไอ้ตายอย่างเตี้ยกูเอาชงอะไรอังกาลนั่งวิวัฒน์บ้านตะสู้กวาดปั้นตัวใบยังตะสู้กวาดก็กวาดมาชลายเกิดเนี่ยนั่งก็วิถีฟืมาโตขนี้นะปั้นเตอร์กันได้ประจานนานุเวกในแต่ขนมประเทศนบัดขยมก็ท่าวิเรื่องดามเชื่อได้ไทยได้ยินมันท่าอาบคอสมิกนี่นะคอสมิกเนี่ยคอสมอสนั่นคือโลกต่างออกนี่นะดามเชื่อนี่วิจัยโลกต่างออกนั่นให้อันนี้กูขยมประจานนาได้นะdương sọng ngay bữa sân cái xua nhóm sọng ngay bữa sân cái xua tháo nè xây đâm bài xây tầm năng ấy là thôi năng ấy nhưng mà đăng thế ọt đăng sò lời còn tới nhóm vô ta kêu tầng ọt nắng cầm nứt đâm lúc cứ tham miền này bớt sật phiếp tới tại riệp chóm lúc ở xa thay sânลูกนั่นคืออาสนะคือไอ้เยอะก็ไล่ได้ยังในมณฑลซองเมาประซองลูกกงในก็ไล่นามวยเตยยังเรียบไอ้เตยเมียนปพุทธรูปไอ้มวยเมียนปบดไอ้ปีกราวเยอะนะก็ไล่นั่งมันแม่นเปลนั่งมันแม่นเชี่ยที่นะขยมยุลละปีอะไรนั่งใส่กูเคมากูได้นะวิจัยแต่เจนตรุษได้กราวมาเตี้ยได้นะปีมณยมตำยมสมานได้ไปให้ใบใส่นั่งเมียนมวยอันนี้ก็ให้แจเด็ดเฟืองเอาขยมซองใจครั้งคือใบไซนี่สลาทัวนี่นักลักที่ให้สลาทัวกับตัวปลาเวียนมือแต่ว่าโดยกับตัวสัตว์ปลานักลักที่ให้เมียนปีเอฟซียังมันดังนะปันแต่ได้กี่นิยมเฟืองหยักหยอบนู้นักลักปีคลักนาก็จะเธอได้กูปัจจัยได้กี่โดยฐานะได้กี่ดังเหมือนแต่นุกิจราเคยแต่เปียโจชนำเจียโจชนำคือท่าเวียมาจอบมาเกานะได้โลกมวยนะพอดได้โลกมวยเกิดหลังเตียวิจัยมาวิดามชื้อนะตามยมยุลใบเรื่องเตะโตนั่งจังบันเชียเกนิยมโจชนำปัญหาเลยโดยท่าอยู่เตยยังพลิกเนี่ยยังพลิกในดามเตยยังเจดเมียนตรึกได้ยังเจนเจ้าเตยด้วยจะตุงขมาวเนี่ยโหดมาดอเป็นนี่วิมีนมวยเลยปัญหาเลยนึกจับประดามจันปีอ่ะน่ะให้แต่ซัวด้วยกี่เท่าว่าเป็นไตรเมียนยีชมูลวิจัยจันจังนะดอวิญญูตั้งวิคลายตั้งวิพลิกอันนี้เดิมนั่งเรื่องเพียรชราคือยังอัดดังวิพลิกอันนี้เดิมอ๋อแต่เป็นตำรวจเธอเมาเจ้าเธอตั้งนะปัญโดยสามเมียนตรึกได้อาจารย์นี่ไปเจนทันเจ้าอาจารย์โน้ไปเจนทันเจ้าเต๋อเวียใบที่จะตุงปีเวียใบที่จะใบไซมากูสลาทัวมากูไอ้นะมากูนั่งดังแมนออดกับเบียดเดิมเมาเนาะนะอดดังนี่ยมก็อดเมียนจำเลยไอ้เด้ยมก่อนสองไซตรงนั้นทั้งปัญว่าให้เราไม่มันสลักให้ไม่มันที่เวียดเดิมเชื่อนั่นเองยมยุลเราเวียดเตะโต้หนึ่งเรื่องใดใหญ่นี่ได้ปัญญาหน้าก็ได้รนดับคือเด็กให้กันรนดับคือดำใบเอาเวียเรียบร้อยมันหนึ่งเฟือกัดไอ้มวยยังเตยเธอเอาเวียโลกยังนี่มาเราการเนื้อใดเนี่ยสุกรัดปีเดิมเลยเนี่ยนั่นในกระติยุกนี้ดำใบยังเฟือเตยเวียบานพอเวียเมียนประสิทธิภาพกำนัดนั่นคือจังการอยู่ให้ยมเรียนในสลานี่ได้ยมเรียนในศิลปะอันเดียนักครูยมเมียนแต่เกรกอรีได้สกอลก่อนมาเรียนศิลปะอันเดียยมกัมพูลภาษานี่คือให้ชิคารานั่งตามปัดเวียมแมนสำได้แต่กัมพูลเลยเต้ภาษาอันเดียนะยมยีนี่ยมเป็นนู้ยมเรียนศิลปะอันเดียแต่ได้เรียนนั่งมันแมนแต่ยมนู้ติดเจศิลปะอันเดียนาไอเต้อเต้วิสเตอร์แต่อดนะก่อนแต่จำมาได้การได้เรียนนั่งแกให้ชิคารานั่งไปยังแต่มือวัจนาในกรมไอ้ป
ប្រែថាអ្វីដែលស្រួចឡើងលើអាចុងខាងលើស្រួចហើយវាអាចជាកំពូលភ្នំណាដែលវាស្រួចខាងចុងនោះវា Shikara ដែរហើយវាអាចជាចុងឈើនោះដែរណាយើងឃើញភ្នំមិញប្រាសាទមិញមួយឈើដែលខ្ញុំថានោះណាវាអាចយ៉ាងនោះដែរដែលទាំងអស់ហ្នឹងខ្ញុំយកមកពីវចនានុក្រមគេត្រឹមត្រូវណាខ្ញុំមិនមែនចេះថាទេហើយវចនានុក្រមអង់គ្លេសនោះគេថែមទៀតថាអង់គ្លេសអានមិនទេបើណាបារាំង N1 គេថាពីណាក់គឺអ្វីដែលជាទីសក្ការៈដែលគេយកទៅបន្ទប់នៅលើទាំងអស់នោះអ្វីមួយហ្នឹងណាព្រះវិហារយើងឈ្មោះណាShikareshvara ណាគឺថា Shikara បូកនឹង Ishvara នៅប្រាសាទមានកូនប្រាសាទខ្មែរមួយនៅខេត្តសុរិន្ទឈ្មោះស៊ីខរភូមិពាក្យហ្នឹងណាស៊ីខរភូមិប៉ុន្តែឡប់មករឿងសិល្បៈឥណ្ឌាវិញអ្វីដែលនៅលើចុងប្រាសាទហ្នឹងគេហៅ Shikara ហើយបើគេចង់បញ្ជាក់គេថា Shikara ហ្នឹងគឺជា Amalaka ហ្នឹងជាឈ្មោះផ្លែឈើមួយដែលមិនច្បាស់ទេមិនដឹងជាផ្លែអីមែនទេព្រោះអាហ្នឹងក្នុងរឿងសាសនាក្នុងរឿងសង្ស្ក្រឹតនោះណាអានេះហៅពាក្យទូទៅទៅ Shikara គេតំណាងអីតំណាង Amalaka ផ្លែឈើនោះAmalaka ហ្នឹងផ្លែឈើហ្នឹងដល់ធ្វើយូរទៅកពូលប្រាសាទហ្នឹងវាដូចថាវាស្រេចតែយើងរចនាទៅណាវា stylize ណារចនាវាអីទៅតាមតែចិត្តទៅវាទៅជាចេះទៅអីយើងតែបដូរផ្លែអីវាមិនកើតទេដូចមិនដែលឃើញផ្លែអីវាដល់ម្លឹងឬមើលក៏អូនម៉ូនយកទៅបកចេញវាមានអញ្ចឹងក៏មិនណាAmalaka ខ្ញុំនេះទៅស្រាវជ្រាវទៅវាជាណាអ៊ីនធឺណិតមិនរួចណាប៉ុន្តែវចនានុក្រមគេដែលខ្ពស់នេះAmalakaគេដាក់ជាអង់គ្លេសថា Emblic Myrobalan នៅវាមានអាពាក្យ Emblic នេះហើយដល់សង្ស្ក្រឹតបារាំងនោះ Amalaka ហ្នឹងគឺផ្លែនៃដើម Omblica ហើយគេហៅម្យ៉ាងទៀតថា Myrobalan ដល់ទៅស្រាវជ្រាវរឿងតាមសភៅ botanic មែនតើនោះអានេះមិនបូតានិកទេណាអានេះស្រាវជ្រាវនៅក្នុងនេះដដែលគេថា Amalaka ហ្នឹងគឺផ្លែ Phyllonctis omblica ណាអានេះពាក្យរុក្ខជាតិណាប៉ុន្តែយើងមើលទៅមិនកទួតព្រៃមិនដឹងណាយើងមើលទៅកទួតព្រៃឥឡូវតទៀត Phyllonctis omblica ហ្នឹងគេបញ្យល់ថាវាជាដើមស្អីគេប៉ុន្តែពាក្យដែលឥណ្ឌាគេនិយាយទូទៅនេះគេថាអំឡាហើយគេប្រាប់ថាអំឡាហ្នឹងคล้ายជាពាក្យកាត់คล้ายមកពី Amalaka នេះណាគឺអំឡាហ្នឹងគឺស្អីគឺកទួតព្រៃឃើញណាកទួតព្រៃហ្នឹងឈ្មោះរុក្ខជាតិហ្នឹងវា Phyllonctis omblica នេះហើយទៅគេបញ្យល់ថាស្អីណានេះហើយគេនោះរហូតទៅដល់មានបុណ្យប្រចាំឆ្នាំគេនៅខែផលគុណបុណ្យហ្នឹងគេឈ្មោះ Amalaka Ekadashi ប្រែថាទី11 កើតអីក៏ស្អីនេះអានេះមិនដឹងរោចអីកើតទេណាប៉ុន្តែទី11កើតឬរោចនៃខែប្រគុណគេធ្វើបុណ្យហ្នឹងគេហៅ Amalaka Ekadashi ព្រោះអីព្រោះដើមហ្នឹងវាអីព្រះនរាយមិនដឹងស្អីទេខ្ញុំមិនច្បាស់ទេណាហ្នឹងប៉ុណ្ណឹងដល់យើងមកមើលប្រាសាទខ្មែរដូចខ្ញុំថាអញ្ចឹងវា stylize ទៅវាលែងទៅអីណាធ្វើណាវាមិនដែលឃើញប្រាសាទខ្មែរណាមួយហើយលែងដបូលនៅណាវាច្រើនមកនៅលើដីអញ្ចឹងព្រោះអីព្រោះមនុស្សវាតកោះដោយសារនៅកន្លែងនោះវាមានសន្លឹកមាសមិញនឹងដែរនេះវាមិនមានតែនៅបាត់ដីទេវាមាននៅតែនឹងដែរបានជានេះតាតោហើយបើថាប្រាសាទនេះភ្នំបូកប៉ុណ្ណាណីនេះប៉ុន្តែទោះបីតែឃើញរូបរាងពេញក៏យើងមិនអាចទៅជាផ្លែអីដែរព្រោះថាវាគេធ្វើវាក្បាច់ក្បូរវា stylize ទៅហើយណាហ្នឹងហើយដែលវានៅនេះប្រាសាទនេះគេជួសជុលលោកម៉ូសេនឹងជួសជុលនៅអាស្រមមហាឫសីនៅខេត្តតាកែវជួសជុលនៅទសវត្ស1930ខ្ញុំមិនដឹងម្ដុំឆ្នាំណាប្រកបទេណាប៉ុន្តែប្រាសាទហ្នឹងវាចាស់វាមិនមែនដូចប្រាសាទនៅអង្គរទេប្រាសាទនេះចាស់សតវត្សទី6ឬ7យើងមិនដឹងទេណាបើតាមទ្រឹស្ដីឥណ្ឌានោះអានឹងវាផ្លែកទួតព្រៃ
ខ្ញុំភ្លេចប្រាប់ដែលយើងហើយកទួតព្រៃហ្នឹងគឺក្រោយមកទេណាខ្មែរបុរាណហើយកទួតខ្មែរបុរាណហើយកទួតដែលយើងហើយកទួតព្រៃណាដល់ពេលប្រហែលជាសតវត្ស16 17អីដែលមានអាកទួតយើងទាំងម៉ៃនេះកទួតស្រុកវាចូលមកអាកទួតឯងដើមនោះផ្លាយទៅជាព្រៃទៅណាមិនចឹងណាហើយទៅអានេះខ្ញុំដាក់សញ្ញាសួរមិនចឹងខ្ញុំអត់មិនច្បាស់ហើយទេណាប៉ុន្តែដែលបើខ្ញុំគិតតាមទ្រឹស្ដីឥណ្ឌានោះដើមឡើយវាធ្វើតាមរូបរាងតាមផ្លែនេះប៉ុន្តែធម្មតាអាចុងគេមិនធ្វើឲ្យស្រួចខ្ញុំហ្នឹងអានេះអាស្រមមហាឫសីប្រាសាទមួយទៀតនោះចាស់ណាស់ដែរនៅហាន់ជ័យកំពង់ចាម6 7ដូចគ្នានេះក្រសួងវប្បធម៌យើងទៅជួសជុលនេះប៉ុន្តែមួយទៀតជួសជុលមិនកើតទេវានៅសល់ថ្មតិចនេះយើងមើលនេះបើយើងកុំគិតថាអាចុងវាស្រួចហ្នឹងយើងមិនរងតាថាផងវានឹកឃើញតែអានឹងផងណាប៉ុន្តែខ្ញុំនៅតែដាក់សញ្ញាសួរនៅឡើយណាហ្នឹងហើយប៉ុន្តែត្រូវទទួលស្គាល់ថាអានេះខ្ញុំរាប់វាហើយមានតែ6ទេខ្សែវាណាមិនដឹងយើងថាម៉េចពាក្យអីខ្សែវាហ្នឹងមាន6អានេះគេធ្វើ18ណាប៉ុន្តែយ៉ាងណាក៏ដោយគួរយកមកគិតដែរដោយសារឥណ្ឌានោះគេហៅថាអាម៉ាឡាកាហ្នឹងដោយសារវាអញ្ចឹងណាកំណត់នេះចេញដោយសារពីធ្លាប់រៀនសិល្បៈឥណ្ឌាគេថាអញ្ចឹងទៅក៏វាចាំមកចាំដល់រូបរាងអ្នកគ្រូខ្ញុំមកទៀតណែនេះនេះអានេះជាគេហៅរោងឆាកគេចម្រើនអាយុនៅតវ៉ាន់កូននៅអង្គរក្រៅហ្មងភូមិអង្គរក្រៅហ្មងដូចយើងនៅមើលកពូលនេះណែបដូចមកនេះបានប៉ុន្តែតើមានប្រាសាទណាមួយនៅខេត្តសៀមរាបមានកពូលចឹងទេអត់ទេអត់មានទេទោះបីនៅដីនៅអីយើងទៅមើលមិនក៏អត់អាចជាអញ្ចឹងដែរវាគួរឲ្យឆ្ងល់ហេតុម៉េចក៏ធ្វើរូបរាងប្រាសាទមិនក៏មកធ្វើអាហ្នឹងអញ្ចឹងមកដូចពីខ្មែរនៅមុនអង្គរមួយជាតិនេះអញ្ចឹងហើយខ្ញុំដាក់ទី6នេះថា6 7ណាខ្ញុំមិនច្បាស់ទេណាប៉ុន្តែគេទៀតគេថា6ទេខ្ញុំមិនយើងអត់មានសាលាចារឹកយើងមិនច្បាស់ប្រហែលទេអាហ្នឹងប៉ុន្តែខុសមួយសតវត្សឈិនឆៃទីចុះអានេះមួយទៀតមិនមែនរោងឆាកនេះអានេះគឺគេបូជាសពគឺនឹងគ្នាអ្នកក្រីក្រមែនតើណាធ្វើនេះណាប៉ុន្តែកពូលនេះសំណួរដែលខ្ញុំសួរគឺតដែលអ្នកអស់ហ្នឹងបើមើល model មកប្រាសាទរបស់ខ្លួននៅខេត្តសៀមរាបនោះវាគ្មានទេអាកពូលនោះអត់មានទេវាចង់បានអញ្ចឹងវាទល់មកខេត្តផ្សេងដែលសម័យមុនអង្គរឆ្ងាយនេះណាហេតុអ្វីបានមានអាហ្នឹងដល់ពេលថ្ងៃមួយនោះលោកគ្រូម៉ារ៉ានគាត់ប្រាប់ថាអាហ្នឹងគេហៅកទួតមិនអញ្ចឹងនេះអាក្បាច់របស់ហ្នឹងណាកន្លែងហ្នឹងផ្នែកហ្នឹងគេហៅកទួតដល់អញ្ចឹងទៅខ្ញុំនឹកខំគិតអាម៉ាឡាកាខំអីសឹងដាច់ខ្យល់ហើយមកលោកគ្រូម៉ារ៉ាយូរណាស់ហើយមិនប្រាប់ខ្ញុំដល់ក្រោយមកប្រាប់ថាអាហ្នឹងគេហៅកទួតម្ល៉េះហើយវាអាម៉ាឡាកាកទួតមែនហ្នឹងណាហេតុអ្វីបានជាឥឡូវនោះកទួតទៅវាសំខាន់អីកទួតហ្នឹងណាថាយើងធ្វើតាមឥណ្ឌាដែលវាសំខាន់នោះមិនទាន់ដល់ទេណាចិត្តដល់ខំទ្រាំបន្តិចទៀតណាណែ